អង្គជើងពណ៌ស្វាយព្រះខេរិស្វាយរៀងជួបជាមួយនឹង Madura United មកពីឥណ្ឌូនេស៊ី Liga 1ដើម្បីអ្នកដំបងរបស់ម្ចាស់ផ្ទះអ្នកចាំទីវិរៈតារាប្រធានក្រុមស៊ឺវិសាលលេខ8 Pablo Augusto វិលត្រឡប់មកវិញហើយក្នុងជំរឿន11អ្នកដំបងលេខ9 Gabi លេខ13សេរិតគ្រីយ៉ា17ប៊ុនផាច័ន្ទមុនកងកីឡាករឡាវបាទមានជូសិនតិបាទ Rio Fuji មានសុកស៊ីដាន Takashi Odawara និងកីឡាករ Brandon កីឡាករបំរុងមានរ៉ូស៊ីបមីស៊ូណូឧត្តមបាទ ដល់មួយអ្នកដំបងរបស់ក្រុមភ្ញៀវវិញម្ដងមានអ្នកចាំទីកីឡាករមីស្វាសាពូត្រាបាទម៉ុនតេរ៉ូវេម៉ាន់ខូរិមផាលិកអេរ៉ានជូនីបាទលូលីនយ៉ាអ៊ីប្រាហ៊ីមហ្សាន់យ៉ាយ៉ារីស្គីអាហ្វ្រីសាល់ក៏ដូចជាកីឡាករហូឌីអាប់ឌីឡាបាតូហ្វិកហ៊ីដាយ៉ាតនិងអាហ្សាឈីរីបាទនេះគឺជាកីឡាករបំរុងរបស់ពួកគេ 3, 2, 1. Here we go ការប្រកួតចាប់ផ្ដើមបាល់លេងចេញពីក្រុមភ្ញៀវម៉ាត់ស៊ីដានបញ្ជូនបាល់ផ្លោងទៅត្រង់នេះតែបាទមិនផុតពីខ្សែការពារតែត្រឡប់មកវិញបាទឆាបយកបាល់បានឆ្កឹះបន្តិចលោតតែដោយស៊ីដានស៊ីដានយកបាល់ស៊ីដានមានឱកាសកាត់ដែរឬទេស៊ីដានទាញចូលជើងឆ្វេងវិញស៊ីដានស៊ីដានបំផ្លោងចូលក្នុងហើយត្រង់នេះប៉ាប្លូអាកាស្តូហ្គាប៊ីអូយប្រេនីញ៉ូ មិនទាន់4នាទីស្រួលមួយផងប្រេនីញ៉ូរកបានគ្រាប់បាល់បញ្ចូលទីនាំមកឲ្យព្រះខ័នរាជស្វាយរៀងទៅលើក្រុមប្រចាំផ្ទះអធិស្ឋានទៅលើក្រុមភ្ញៀវម៉ាឌូរ៉ា1-0ការបញ្ជូនរបស់ញៀនសុកស៊ីដានផុត1ផុត2ប្រេនីញ៉ូទាត់កាប់បញ្ចូលទីបានយ៉ាងល្អបាននោះទេយើងមើលត្រង់នេះកាប់តែទម្លាក់ឲ្យមុនផចានបញ្ជូនត្រឡប់មកវិញគៀសមួយ ទាញចូលជើងឆ្វេងដើម្បីងាយស្រួលបញ្ជូនយកក្នុងបាទក្រឡកបន្តិចផុតក្បាលទាត់បញ្ចូលទីបានយ៉ាងល្អ1-0អូហូយបាទគុណភាពនៃការបញ្ចប់ទីរបស់ Brandinho បាទមើលទៅមិញបាទសក់នោះស្តៀងនឹង Gabi ខំស្រ័យថា Gabi ប៉ុន្តែមិនមែន Gabi ទេគឺ Brandinho បាទរបស់ក្រុមព្រះខ័នរាជស្វាយរៀងបាទគឺល្អមែនទែនបាទថ្ងៃនេះបាទទោះបីជាអត់មានគ្រីស្ទៀនបាទប៉ុន្តែឃើញថាទម្រង់នៃការលេងបាទរបស់ស្វាយរៀងបាទគឺល្អឥឡូវនេះធាត់គ្នាឱកាសរបស់ស្វាយរៀងជាបន្តទៀតត្រង់នេះញាក់មួយសិនអស់ទៅមុខសុំមួយជើងមួយជើងស្ដាំនេះបាទពី4ប្រច័ន4កងឲ្យព្រះខ័នរាជស្វាយរៀងបន្តនាំមុខលើ Madura United 2-0នៅនាទីទី6 សំលេងបាទគឺអើងកងបាទហូរពេញពហុកីឡាដ្ឋានបាទជាមួយនឹងស្នាមញញឹមបាទរបស់អាយដាមឌីវិជាដែលជាប្រធានក្លឹបផ្ទាល់តែម្ដងបាទគឺរីករាយនឹងចង់ឃើញបាទការប្រកួតលទ្ធផលបាទបែបនេះបាទដែលព្រះខ័នរាជធ្វើបានយើងទស្សនាការលេងចេញពីតំបន់ការពារហើយប៉ាសេផ្លោះស្នៀតកីឡាករឡាវប៊ុនប្រច័នប៊ុនកងត្រង់នេះបាទគឺអូសយកអេឡង់បាទសុទ្ធផុតដៃអ្នកចាំទីបាទបុកជាមួយនឹងបង្គោលចូលទីបានសម្រេច បាទត្រឹមតែ6នាទីម្ចាស់ផ្ទះស្វាយរៀងបាទធ្វើបានល្អមែនទែនបាទ2-0បាទនាំមុខទៅលើក្រុមភ្ញៀវ Madura United បាទ Gabi ឲ្យទៅរតនៈបាទរតនៈឃើញចលណាឲ្យតែម្ដងចូលប្រឡោះជើងល្អមែនទែន Gabi កាត់ទៅហើយមិនរតនៈការបញ្ជូនដល់ល្អការបញ្ចប់ទីដោយគ្មានកំហុស3-0ភាពស៊ីចង្វាក់គ្នាបច្ចេកទេសរបស់ Gabi ទាញប្រឡោះជើងខ្សែការពារ កាត់ស្រាលស្រាលត្រង់មិនរតនៈថេបអ៊ីនបញ្ចូលទីបានសម្រេចកក់ក្ដៅខ្លាំងមែនទែនហើយសម្រាប់ព្រះខ័នរាជស្វាយរៀងក្នុងជើងទី1នេះ3-0បើយើងមើលការបញ្ជូនខ្សែការពារបាទចូលប្រឡោះជើងត្រង់នេះហ្គាប៊ីបញ្ជូនចូលប្រឡោះជើងម្នាក់ទៀតអូយបាទមុនតេរ៉ូខឹងមែនទែនកន្លែងនេះបាទអត់ជួយចាប់រតនៈបាទឲ្យបាទគាត់ខឹងមករុំក្រុមឲ្យរតនៈមកតែឯងបាទ ហើយមកទៅតង់បាទជើងទី2បាទសប្បាយតែម្ដងយ៉ាងណាក៏ដោយมันអាចមើលងាយគូប្រជែងបានទេពេនទៅត្រង់នេះដែរ Nick Taylor សម្លេងកញ្ចែបញ្ចប់ការប្រកួតរបស់លោកអញ្ញាកណ្ដាល Asker បានបន្លឺឡើងបាទ